អ្នកណាគេស្នើមេត្តាអាណិតកាយមួយជាសត្វល្អិតសូមបងកុំគិតនិចមិនឲ្យគិតជឿបដូរជីវិតខ្លាចចិត្តស្រីរេរដោយចងស្រលស្វ័យបារូបអនព្រៀមដូចជាផ្កាយស្វ័យបាឆោមឆាយដូចជាធរណីនឹងហើយខុសគ្នារូបយើងទាំងពីរតែចឹងតែមួយធ្វើអ្វីនារីស្នេហ៍មួយចិត្តពីអនុសាវរីយ៍ពំអស់ក្លិនដៃរឹងតនហើយរឹងឆ្មាំងកូនតាយបងអើយឥឡូវរលាយបាត់អង្គបងចិនអូនស្មងតែមិនជឿសងមិនជឿឲ្យចង់ក្តីណាំងចិនប្រំឆោមស្រងឈប់សិនអលេងទេតាប្រញាប់តែខឹងអូនស្អាតអញ្ចឹងប្រណាទ្រាំបានសំបីសត្វហាបើឃើញកល្យាណគង់តែដូចជ្រុងរមួយមិនខានរួងផ្អល់កល្យាណរលងវាបាននឹងចានមាសมันชื่อให้จองกระไดนั่งจัดปรมชอมสร้องจบสันถ้าเล้งติดตาเพราะหยับตายข้างโอนสะอาดอันจังปรกหน้าตรวมบ้านសូមបីសត្វហាបើគង់កល្យានគង់តែវាជ្រុះរមមួយមិនខានរួងផ្អល់កល្យានរលងព្រះបាននឹង